ចឹងបងប្អូនទាំងគ្នាសម្រាប់នៅក្នុងខែ1ខែ2នេះបងប្អូនទាំងគ្នា Wall Sensor Estimate នេះបងប្អូនទិញមួយឈុតតម្លៃដើមគឺ$105 free installment ឥឡូវនេះគឺយើងចុះ20%នៅតែ free installment ដែរសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះណែនាំបងប្អូនទាំងគ្នាមកមើលផលិតផលមួយគឺ Steelmate នេះគឺជាប្រភេទ Wall Sensor សម្រាប់ដាក់ឡាន Wall Sensor នេះគឺសម្រាប់ប្រភេទឡានទាំងឡាយណាដែលអត់ទាន់មាន Wall Sensor ដូចជាឡានដែលប្រើប្រាស់ជារៀងរាល់ថ្ងៃនេះយើងឃើញថាភាគច្រើនអត់មាន Wall Sensor ទេបើឡានអគ្គិសនីគឺមាន Wall Sensor ដែលភ្ជាប់មកជាមួយឡានស្រាប់ទៅហើយប៉ុន្តែសម្រាប់ឡានដែលអត់មាន Wall Sensor យើងគួរតែប្រើប្រាស់ជាមួយនឹង Wall Sensor Steelmate Wall Sensor Steelmate នេះគឺអាចជួយបងប្អូនបានច្រើនជាពិសេសគឺនៅពេលដែលបងបើកបរទៅផ្លូវឆ្ងាយឬក៏ចុះខេត្តពេលណាដែលឡានរបស់យើងស្បកកង់របស់យើងជាប់វិសជាប់អីវាឲ្យសញ្ញាភ្លាមដែលអាចបញ្ជាបាននៅគ្រោះថ្នាក់បែកកង់ឬក៏ទុកខ្យល់អស់នៅផ្លូវលឿនគឺយើងមានគ្រោះថ្នាក់ឬក៏យើងត្រូវចំណាយលុយច្រើនមែនតែនសម្រាប់ហៅឡានអូសអញ្ចឹងហើយគឺយើងត្រូវការប្រភេទ Wall Sensor Steelmate នេះដើម្បីជួយការពារហានិភ័យនិងបញ្ជាហានិភ័យទាំងនេះតោះយើងទៅមើល Wall Sensor Steelmate នេះមានអ្វីខ្លះនៅក្នុងនេះហើយ Wall Sensor Steelmate នេះគឺជាផលិតផលមួយមានគុណភាពល្អហើយធានាបាននៅការប្រើប្រាស់រយៈពេលយូរផងដែរព្រោះអីវាប្រើប្រាស់ជាមួយនឹងថ្មគេហៅថា Lithium ដែលអាចកាន់ថ្មបានយូរហើយប្រើបានច្រើនឆ្នាំបងប្អូនអរគ្នាយ៉ាងតិចក៏បាន3ឆ្នាំដែរបងប្អូនអរគ្នាសម្រាប់ Wall Sensor មួយនេះតោះយើងទៅមើលទាំងអស់គ្នាតើនៅខាងក្នុងនោះមានអីខ្លះនេះគឺជាប្រភេទ Wall Sensor Steelmate របស់យើងគឺយើងមាននៅក្នុងនេះគឺយើងមាននៅទីខ្លះយើងមានsticker នេះគឺយើងបិទទៅលើ wall នៅកន្លែងចំណុចដែលមាន wall sensor គឺបិទទៅលើយ៉ាន់ក៏បានដែរបងប្អូនអរគ្នាហើយនេះគឺជា catalog របស់វាតើរបៀបនៃការប្រើប្រាស់របៀបនៃការ set ទៅលើ wall sensor ហ្នឹងនៅក្នុង wall sensor ហ្នឹងផងដែរគឺយើងមាន wall sensor ដែលរចនាដោយ inox អានេះគឺជាប្រភេទ inox wall sensor ទូទៅដែលតម្លៃធូរថ្លៃគឺប្រើប្រាស់នៅ aluminum តែសម្រាប់ wall នេះគឺប្រើប្រាស់ដោយ inox ហើយគឺមានការរចនាមកគឺតូចស្អាតតែតូចខ្លឹមអានេះគឺកាន់ថ្មបានយូរហើយគឺវាគឺជាប្រភេទ lithium អញ្ចឹងបងប្អូនតើគេឃើញរចនាសម្ព័ន្ធវាឃើញទ្រង់ទ្រាយរបស់វាគឺស្អាតយើងមាន4ទី2ទី3និងទី4បងប្អូនអរគ្នាហើយយើងមានក្បាលម៉ាស៊ីនវាផងដែរក្បាលម៉ាស៊ីនវានេះគឺក៏រចនាបថស្អាតដូចគ្នាផងដែរនេះគឺជាក្បាលម៉ាស៊ីន Wall Sensor Steelmate គឺម៉ូដវាគឺស្អាតយ៉ាងវាក៏ស្អាតដែរហើយអានេះគឺជាផ្ទាំង solar គឺវាអាចចាប់ពន្លឺ solar ដើម្បីបញ្ចូលថ្មហើយបង្ហាញនៅក្នុង screen របស់វាគឺបង្ហាញម្ដងទាំង4កង់តែម្ដងកង់មុខកង់ក្រោយឆ្វេងស្ដាំគឺមានទាំងអស់ហើយប្រើបានយូរបងប្អូនទាំងគ្នាមិនបាច់ចាំដោតឬក៏សាកថ្មវាទេគឺវាប្រើពន្លឺព្រះអាទិត្យគឺអាចចាប់ថ្មបានហើយបងប្អូនគ្រាន់តែចតបាននៅកណ្ដាលថ្ងៃតនៅផ្លែតគឺវាអាចចាប់បានហើយថ្មវាគឺកាន់បានយូរបើទោះជាយើងចតនៅក្នុងការ៉ាសឡានរបស់យើងហើយអត់ត្រូវថ្ងៃក៏វានៅកាន់ថ្មផងដែរនេះគឺជាក្បាលម៉ាស៊ីនរបស់វាហើយនៅក្នុងនេះផងដែរគឺយើងមានបង់សិនមុខ2ថ្លាម្ដុំដែរដើម្បីបិទទៅលើតាប់ឡូងាយស្រួលសម្រាប់បងប្អូនប្រើប្រាស់ហើយសូមបញ្ជាក់ផងដែរ Wall Sensor ប្រភេទនេះគឺជា Wall Sensor ដែលដាក់នៅក្នុងឡានមិនមែនជាប្រភេទ Wall Sensor ដែលដាក់មួតែកម៉ូប wall ទេណាបងប្អូនអរគ្នានេះគឺដាក់ក្នុងឡានគឺដូច Wall Sensor ស៊ីនអញ្ចឹងវាធ្វើឲ្យមានសុវត្ថិភាពអត់ងាយបាក់អត់ងាយខូចប្រភេទ Wall Sensor ដែលមួតែលើកម៉ូប wall មាន Wall Sensor ម្យ៉ាងទៀតគឺមួតែលើកម៉ូប wall ទេអាហ្នឹងវាងាយខូចងាយបាត់ងាយគេលួចអញ្ចឹងអានេះមិនងាយទេគឺយើងដាក់នៅក្នុងកង់ឡានចង់លួចក៏គោះកង់ចេញដាក់វាបញ្ចូលបានអញ្ចឹងបងប្អូនអរគ្នាសម្រាប់នៅក្នុងខែ1ខែ2នេះបងប្អូនអរគ្នា Wall Sensor Steelmate នេះបើបងប្អូនទិញមួយឈុតតម្លៃដើមគឺ$105 free installment ឥឡូវនេះគឺយើងចុះ20% នៅតែ free installment ដដែលអញ្ចឹងការ installment ហ្នឹងគឺយើងគោះសបកចេញហើយបញ្ចូល Wall Sensor បន្ទាប់ពីបញ្ចូលហើយគឺយើងត្រូវតែភ្លឹងកង់ឡានឡើងវិញបើមិនភ្លឹងកង់ឡានទេគឺបងប្អូនជាអត់ស្រួលទេព្រោះ Wall ហ្នឹងវាធ្ងន់ណាស់អញ្ចឹងពេលដែលយើងបញ្ជាប់ជាមួយយ៉ាន់យើងត្រូវតែភ្លឹងកង់ឡើងវិញជាដាច់ខាតអញ្ចឹងបងប្អូនអ្នកគ្នាគាត់តែសេវាភ្លឹងក៏អស់$20ដែរទាំងគោះទាំងភ្លឹងណាបងប្អូនអ្នកគ្នាអញ្ចឹងស្មើនឹងចុះ20%ហើយ free សេវាដំឡើង$20ថែមទៀតអញ្ចឹងបងប្អូនអ្នកគ្នាចាំការទៀតបើត្រូវការ Wall Sensor Steelmate ដើម្បីឡានរបស់បងប្អូនសុវត្ថិភាពរបស់បងប្អូនកុំភ្លេចមក 3D Garage
ឬក៏ទៅ iPhone Center បងប្អូននឹងទទួលបានសេវានេះតម្លៃមួយនេះអរគុណច្រើនសម្រាប់បងប្អូនទាំងអស់គ្នាដែលបានស្ដាប់ខ្ញុំហើយកុំភ្លេចជួយទិញម្នាក់មួយឈុតផងបងប្អូនទាំងអស់គ្នា